Vâng. Bông, định dây tam xùm rùa ta. Chăm mạch đầm lang xùm đến thôn thôn đại con thở dây. Ôn mơ từ con ôn cho. Cất thay bị chóng đá lên cho môi nó mộ thịt ta. Mình cất không răng thua cài tê. Su thầy dương nế hót nơi bẩn na. Tụi mong tạp bàn bạc nế cất cũng ở kê riêng sốt. Ôn đăng hai, tay bông nế tốp ở rõm khá mớ, cầm khăn chân bê. Kết cô bị sọc hiệp phụng anh khá phô. Chúng chung ở đó lại. Còn đại chúng tôi lên đang mua thịt ta, có một bàn. Mấy cái tay đang đặt chung lấy bà. Chúng mình vô thế. Có mình khoan. Tôi bớt chụp bà, ham khoát có nhà nạc đó. Còn cô nữa tới tới đây. Rừng ca nghe nó, chẳng phê cao thế nào. Nè, sao? Thật lọc bà Vinh. Mơ được con sẵn mọng chất ôn cho. Ôn khơi nhảy ta. Chăm mạch ra phải ôn mơ thở ấy tiếp. Bông. Bông có hô hai bếch này. Nên con ta thật lọc mơ sao. Ai con sẵn ra đồng hai khu các bạn khá tớ. À đường thơ ca nghe nâng. Ngày nào thơ có bạn này. Bông. Ôi. Hay là bông ở cô nó nhảy mạch. Bán chứ mình chết thơ khá nha sao hẳn chắc. Thôi nha. Hùi chất bằng tên. Mình đang chỉ không chất quá cách xây thế. Khá tại cô mình thưa cả. Mình vô sao. Cứ tới cùng đất mình đi chăng. Có chứ bị bạn á. Mình khó thế. Rốt về đa lên môn cho thưa cả với lỗi chứ. Cứ chả nào đó sẽ. Dù sẽ là phù với lỗi chứ. Mọc quá sẵn. Cái gì là bọc cho lục vô. Đồng hạng của mỗi hai. Ây da. Ní chỉ ra để bù cho chất tiết. Ở con khu vô ra này. Khu mỗi bất chỉ chất bàn mẹ. Mà này tiết bù. Ní con ta chỉ là bọc bình tĩnh của tôi ta bằng đó. Giang na có ở con khu vô đây. Tới nam mà na cả đời. Tại chẳng biết được bọc nhà bố đó hôn. Bố, có chung bên chất đằng thưa bạp này nè. Giang bạch là hai. Lục bốc mùi. Sốc sợ bài đá tiền. Chúng là bốc. Có sốc sợ bài thông mà đá tới lục bố. Tại rõ tháng này có đồng bộ đằng ca nghe. Chẳng làm tình. Mình xây ba xâm ra tế. Bê khá là nhận lục bốc đá. Chắc được chui gót chạp chạp. Tại có một toàn ác không được chui gót nữa tế. Có thai có chung xâm ra bán chạy. Được sống. Tôi tự chọc ca sạc xa thầm mây này. Lúc bốc môi nâng phú, mình khóc nha tê. Ca nghĩa mà mì nhật tràn. Chóng đọc liếc ở đọc liếm mình bàn đà. Bà dân chỉ chóng chụp vào bốn côn. Cứ mình tập bê dục tê. Bất mê lục phú. Mục rộ bò rộ xí đại khôn ánh. Cứ trời lạc bóng tràn hắn. Tùng rộng là dưỡng răng đầy rung chương. Bất mê này, mình khóc tê. Lộng cha, lộng cha. Hai miên ca ấy. Bạn dù đốt mà tại hay tờ hóa bạp nâng. Nhẹ nâng tôi á, tao đọc hay. Hàm mất, nên điên tôi đọc bùa. Hãy niên đây là nè lử. Nhìn niên tôi, đang mình bị giá của một mò. Ở lời nè niên mặt đó lây. Bù xong từ mới con tích sân. Được bù, chúng ta đang. Tỏ. Con, hai mẹ bánh chương thở là bốn nữa nhé. Ai chẳng đây. Mày cãi bao phó mua từ ta. Chuyên năng hả? Mày bàn một vay cái ảnh chăng? Tại cái bảo nè. Chọn bàn này. Nhóm mày đã bùa trường. Bàn bọc kia bị nào bị nấy mau ấy. Mày còn mà đưa bằng anh. Ở trên miền hai pha sẵn chăng? Bông khóa này. Mày đã bông khóa nữa. Cứ viết chung đi chẳng rầy. Đi bông dậy sợi năng hả? บากาซูกาฟรีเนี่ยมีจํานวนติงนมผ่ายก็อาจเปิ้ลกําลังบ้านบากาเลิฟเปเพสยะเปิ้ลกําลังมุติตาไม่ก็กวนสายไอ้สะจังขมุยสะมิ่งเนี่ยมันดังทาขมุยให้นางเมตตามีหนึ่งไอ้หนึ่งคนนี้เด้
ប៉ុន្តែមីងមិនចូលចិត្តអាចទៅធ្វើវាយដំច្រំធាក់នេះអញ្ចឹងឯណាសុំទោសផងអាមីងអ្វីដែលខ្ញុំធ្វើនេះមកពីខ្ញុំបារម្ភពីមួយទៅតាតែយ៉ាងណាក៏ដោយក្មួយនេះគួរតែសួរនាំក្មួយមេត្តាសិនមិនត្រូវវាយគេអញ្ចឹងទេនេះនេះគ្នាឈឺសាច់ទៅទេទេហ៎បានហើយមកវានេះកំប្រាប់ឲ្យសោះណាថាកូនមុតជើងនេះគឺនៅជាមួយគេលោកប៉ុកគឺបានហើយមិនបាច់ប្រាប់ប្រពុកនឹងដែរខ្ញុំអរគុណហើយដែលបានជួយកូនស្រីខ្ញុំមកផ្ទះតែចាប់ពីថ្ងៃនេះទៅមិនបាច់នៅក្បែរកូនស្រីខ្ញុំទៀតទេលោកប៉ុកកូនមុតជើងនេះមិនមែនជាកំហុសរបស់គាត់ទេគឺគាត់ជាអ្នកជួយកូនតើលោកប៉ុកក្មួយត្រឡប់ទៅវិញទៅណាមីងអរគុណណាស់ណាចឹងខ្ញុំវាលពូនតែមីងទៅសិនហើយទៅចោះក្មួយអរគុណច្រើនណាស់បាទបងមើលតើអូនដូចជាពេញចិត្តគេណាស់នោះនេះបងនិយាយស្អីណាបងដូចជាមិនចូលចិត្តអាម្នាក់នឹងសោះមើលទៅមុខវាគឺជាមនុស្សសយអ្នកណាដែលបានជួបវាហើយតែតែមានបញ្ហាគ្រប់គ្នាពិតជានន់ចង្អាយដល់គេឯងមែនតែខ្ញុំមិនយល់ឃើញដូចជាបងគិតនោះទេមេត្តាគ្នាគឺជាក្មេងដែលចេះយកអាសាអ្នកដទៃណាពិតមែនលោកពូអាម្នាក់នេះវាចង្អាយខ្លាំងណាស់ជាពិសេសនោះគឺវាជាជនជាអាកាសទេសាក់នេះនិយាយស្អីហ្នឹងហ៎តោះអ្នកម៉ែធ្វើល្អបានល្អមែនគិតគិតទៅអ្នកមានមួយចំនួនប្របាក់យកចិត្តដល់ហើយមានអីទេគឺបងដាក់បុកឈើហ្នឹងណាតាខ្ញុំថាដូចត្រូវគេវាយបងថាមិនអីគឺមិនអីទេនរណាគេមកវាយបងនោះនេះច្បាស់ណាស់ស្នាមហ្នឹងណាប្រកាសត្រូវគេវាយណាគេស្អីបងឯងមកបងថាមិនអីគឺមិនអីហើយនរណាគេមកវាយបងនោះណែតបរៀនសឹមកេតពីអង្ការមកបានចេះបណ្ឌិតស្នាក់ស្នាមទៀតនេះនិយាយតាមមើលឃើញតាបានតរៀនព្រលិសិបគេស្អីទេអើយមិនអីទេហើយទៅមកពីណាហ្នឹងគឺខ្ញុំទៅមកផ្ទះខ្ញុំមិញហ្នឹងបងហើយថ្ងៃមិញខ្ញុំយកត្រីអាំងទៅឲ្យបាយនៅផ្ទះប៉ុន្តែអត់ជួបបាយខ្ញុំជួបតែមីងត្រីអាំងហ្នឹងហើយមានបុកអំបិលខ្ចីទៀតអូយស្ដាយណាស់ដែលបានហូបបងអរគុណនរណាឯងច្រើនហើយណាតែមានរបស់ទិញទូចអីឲ្យបងហូបរហូតបងវិញមិនដែលនឹកនរណាឯងសោះមិនអីទេបងយើងអ្នកចិត្តខាងគ្នាមានអីគួរចែកគ្នាទៅស្លាប់ទៅមិនយកទៅតាមបានណាចង់អរគុណច្រើនហើយណាបងអោះអញ្ចឹងទៅទេហ្នឹងណាខ្ញុំទៅស្អំលួមកឯងបងមិនជឿថាអូនអមេតានោះជួបគ្នាចៃដន្យនោះទេអូប្រកាសជាណាត់ជួបគ្នាមុនជាមិនខានជឿមិនជឿគឺជារឿងរបស់បងកូនអ្នកមានដូចជាបងមិនដាយយល់ពីមនោចេតនានៃការរាប់អានគ្នាមិនក៏អូនខឹងបងខ្លាំងម្ល៉េះបងដូចជាមិនយល់ទេនេះបានទេហេតុអីចេះតែឆ្លោះគ្នាអញ្ចឹងមុខតាកូនទុកកំហឹងខ្លះទៅសាកនិយាយចង់ឲ្យកូនល្អទេលោកពុកក៏អញ្ចឹងដែរហេតុអីក៏លោកពុកមិនចូលចិត្តបងមេត្តាបើជាមកកាន់ជើងសាកទៅវិញតើគាត់ខុសដែរអ្ហ៎ដែលគាត់តែងតែជួយកូននេះតើគាត់ហត់ប៉ុណ្ណាគាត់ក្តៅប៉ុណ្ណាតែគាត់មិនរអ៊ូសំបីតែមួយម៉ាត់
មកដល់បែកញើសស្រាក់បែកជាត្រូវគេវាយតើកូននឹងគួរខឹងដែរអត់នឹងអីពាក្យដែលថាស្រឡាញ់កូនរបួសនេះកូនជាអ្នកធ្វើមុតខ្លួនឯងលោកពុកគួរតែស្ដីបន្ទោសមកឲ្យកូនមិនគួរតែស្ដីបន្ទោសឲ្យគាត់អញ្ចឹងទេនេះអូនដូចជាកាន់ជើងវាខ្លាំងពេកហើយណាតើវាល្អប៉ុណ្ណាទេបានជាអូននេះហ៊ានប្រកែកជាមួយនឹងបងហើយលោកពូខ្ញុំនិយាយជាការប៉ិតសូមបងកុំចេះតែចោទប្រកាន់ខ្ញុំអត់ចោះចិត្តទេអូនមើលចោះមើលកូនរបស់អូនចោះនិយាយអីលេងស្ដាប់គ្នាអីបានហើយណាកូនម៉ែដឹងថាកូននេះកំពុងតែខឹងម៉ែយល់អារម្មណ៍កូនប៉ុន្តែកូនកំពុងតែឈឺជើងណាអ្នកម៉ែខ្ញុំចង់សម្រាកបងជួយអត់ទៅបន្ទុកណាកុំប៉ះខ្ញុំលោកអត់មានសិទ្ធិអីប៉ះសាច់ខ្ញុំទេតើអូនឈឺជើងខ្ញុំដាក់ខ្លួនឯងបានកុំខឹងនឹងបងបានទេព្រោះអ្វីដែលបងធ្វើនេះគឺបងបារម្ភពីអូនសំទោសខ្ញុំអត់ចង់និយាយអីទៀតទេបងអាចទៅផ្ទះបានមួយទៅតាសុំអញ្ជើញអូយកន្ធាតិចតិចមើលឈឺណាខ្ញុំមិនដឹងម៉េចដល់ហើយនេះណ៎ណ៎ទៅបាក់លេងទឹកមុខធ្វើអីប្រាប់ហើយតាហាអាណិតនោះអីអូយមិនអីទេគាត់ទៅជាប់មុខប៉ុណ្្នឹងមកឯងនេះស្បែកកម្មមែនតើជួយគេលើកណាក៏នំទុកដាក់ខ្លួនឯងវិញដែរហើយនឹងប្រឹងទៅដល់ជួយគេទៀតបច្ចកម្មក្រាស់ណាស់ណែនិយាយត្រង់ពេកទេអីតិចអស់ល្អនឹងគ្នានិយាយមែននឹកឡើងកាលណាខឹងអាកូនអត់មាននឹងខ្លាំងណាបើរឹកពីវិញណាដូចពូចកោមអញ្ចឹងបាច់តែខឹងគេទេយើងត្រូវធ្វើអ្វីដែលខ្លួនយើងធ្វើទៅគឺបានហើយសំខាន់ណាធ្វើជាមនុស្សត្រូវតែមានចិត្តមេត្តាបងចិត្តល្អដល់ហើយគេធ្វើបាបប៉ុណ្ណឹងអីណាទៅហាមឲ្យស្អប់គេទៀតនេះហេចិត្តដល់លើព្រះពុទ្ធទៅទៀតនេះធ្វើមុខអីអញ្ចឹងណាខឹងកុំចាប់ខឹងពេកប្រយ័ត្នលេងស្អាតទៅចាំមែនមកឯងអុយតែធុនមែនយើងច្មក់នេះឈឺណាចេតនាឈឺហ្មងហ្នឹងមានទេគឺចេតនាចង់សម្លាប់ទៅដឹងបើមិនតាចេតនាមានទេចាប់មែនទេមេតាហើយនេះកូនកើតអីណាកូនមានរឿងអីជាមួយអ្នកណាមិនបានជាជាប់មុខជាប់មាត់អស់អញ្ចឹងហ៎អឺគឺអត់ទេម៉ែគឺខ្ញុំដើរបុកឈើណាម៉ែនេះកូនចេះរៀនកុហកមកពីណាទៅដើរបុកឈើឯណាបានជាមកជាប់ភ្នែកអញ្ចឹងនោះឯងឆាប់ប្រាប់ម៉ែឲ្យត្រង់មកថាឯងនេះតើមានរឿងជាមួយអ្នកណាហ៎រង្វាន់បុណ្យនារីចំនួន200រង្វាន់ What the fun សិនសដៃជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រ្តេសថ្មីយ៉ាងមានប្រសិទ្ធភាពម៉ែដឹងថាកូននេះគឺជាមនុស្សល្អតែកូននឹងត្រូវតែចេះរកសេចក្តីសុខសម្រាប់ខ្លួនឯងអ្វីដែលកូនជឿបានកូននឹងគួរតែជឿទៅណាដាច់ហើយអូនេះពេកចាប់អារម្មណ៍អើបងឯងមិនដាច់លេងអញ្ចឹងអឺគឺ
trong đi xuất mẹ. Cục chán cứ máu bị ai tặng ổn này ta. Ai được dưỡng. Chết sợ trái cả bọc này vậy. Miên rừng ấy nâng không? Mấy bán chi mà châu khăn mà tin ní. Này là thưa ấy con. Rạp mạng mơ. Chẳng mạng tập đáo vì ai. Chúng mình sẽ bài cho mẹ mặt. Cứ mốt thì ta mà đâu thì muốn. Bộ con chưa lúc này à? Nên bà càng khôn em ạ. Nếu mà nói chúng ta xa nhìn thế. Thì muốn chúng ai cắn đáy cắn chừng bà. Tại bên đi cứ ọt. Hãy quay lại con khăn nữa. Cứ ai mệt tay ai bác sát nhận mà. Tại nên thôi đi. Cô hãy đạo chúng ta thế mà. Ác chúng sẽ bái chơi mấy tên. Nước là trong tay sổng lọc ai mệt tay anh chào. Con xa. Sẽ bảo rộng sân nha con. Ní mà cất tha. Ai miên rương cho chả lắm. Ní có tha bàn. Rương môi có con thơ ở vầy. Ai tơ chất mũi tế ta tế đăng ấy. Tớp bàn chỉ kê thơ nhìn chăng đã con. Ở đây mà. Chúng mà bán phải nếu ăn chất đi. Cục giá cứ mau ta này ta mà đã cốt. Tốt không dù. Hát ấy còn những mơ nghi chung khăn lắm mà. Chúng mà kê khăn đó. Từ dạ chất ta nè con. Mạ cất tha dân cua tà rộp thị đó xa rai. Xâm đồ rõm xâm tơ nè. Tớ chết chết bằng bàn thôi. Lên cặp bông tài chai bênh luôn đó mà. Mạ vô là rõm con. Tại bà xin chỉ con vô cầm hăng nè. Tỏ to tăng nó bên nè. Cứ khám yên là tập hòa là ôi. Được chứ này, thôi được sẽ đập nha. Nè. Thụp sân mùi thì ta. Hết ấy có con thơ đặc biệt, nâng để giấy biệt xong rồi đặt khuôn sản chẳng. Con thơ này đưa cho chúng tôi hay nè. Bốc một chỗ chật đi. Chắc là bốc, ai con thơ nhỏ mạnh. Rồi lúc bốc cất ha, ở vầy đã kê thơ, sẽ thật là ổn á. Nhưng mà bắt chìa mình vô bị chật lúc bốc đi. Mùi thì ta. Hết ấy có con rương mình nè mẹ. Ôn sẽ đặt con ôn giấy cho. Kê mình tốt bóng chìa bốc là bảo kê đi. Con đây ta mình vô. Tại bọn mẹ ta có thơ ở kê không. Còn không chơi con. Tại bay chỉ nẻ tặng ơn khá này á, mơ nghe qua thật vĩnh. Chúc này dây phía mùi tử ta. Ní con gắn là thật thông hay nè. Chắc bị ngay này tử. Đại khát bốc mình ai con chúc ai thầm ra mẹ ta nữa tì. Mà bốc miên hát phát bạp ní. Con xong mình thơ ta lục bốc tì. Bọn à, có nhóm cực thà nẻ tặng pi nè. Cô ta xâm rùa rõm sân ta nè. Mà nẻ, trong chân nè riêng khá luôn hay. Con bà cái khá nền chẳng ấy nè. Cô nà khá mạc ba bàm ra nữa phong. Ôn cũng chơi lúc mọt. Đói xa thì ôn thu được lông chân. Tớ con xoay nhẹ. Kê phải hơn thì dây khi mình đang khó trai dậy thế. Ôn bà đá con làm mình phong. Rồi đã bỏ con. Miền ấy bẹp bọn cho mọi người nè mai thế. Xong lục bụng. Miền hát phong khá phong. Khơi thế. Ôn khơi con xoay rồi bỏ ôn thế. Ta vì chơi thì dây bị bia đi mà bị này. Không mình chung vì ai tờ riêng là bà răng. Tại ca thì dây đây vinh. Đôi khá mây mà đá châu xả làng chân. Hát ấy có lộp bỗng này dây dơ trời tật nguồn anh chăng. Cái nhóm bắt chị ẩn dơ lấy. Bộ chị ta. Sao ngập chất tên là con. Mai ẩn tròn khơi con hành lộp bốc con. Miên bánh hà nàng khá nê tê. Nẹ tàng pi nè. Cua tay xâm rùa khá nê. Mình cua nà chua khá nê bạch nê tê nà. Nẹ mai. À con xông to phong. Bà con thuê nẹ mai. Mình sẽ bảo chất để xa con. Con xông tơ xâm rạ môn nê. Tôi cho con. Mơ con ôn việc phơi cho, bất chỉ cua ở khăng mình tên. Bao mình cua nam miên con say bạc mi tê. Cầm ho chẳng ai cứ mau bị ôn. Ôn mình che phải đá con sao? Tao còn thua ai khóc tới. Bạn cho lục bọc mình phải chết khóa. Trong này con mình mang phở mấy khóa đã khiếm xong. Mẹ ta khóa ấy. Mẹ ta khóa này để kê chuối khiếm. Ta quạt khóa này. Đại ca mà chỉ việc phía mình lỡ.
តើវាពាក់ព័ន្ធអីជាមួយនឹងការតាក់ទងខ្ញុំនឹងគាត់ខ្ញុំពិតជាមិនយល់ពីលោកពុកទេបើគាត់ស្អប់អ្នកក្រហេតុអីមិនហើយអ្នកក្រមកធ្វើការគាត់ធ្វើអីអូនមើលចុះមើលកូនរបស់អូនចុះនិយាយអីលេងស្ដាប់គ្នាអីបានឯណាកូនម៉ែដឹងថាកូននេះកំពុងតែខឹងម៉ែយល់អារម្មណ៍កូនប៉ុន្តែកូនកំពុងតែឈឺជើងណាឲ្យម៉ែសុំទោសជាមួយពួកកូនផងណាកូនណាកុំបបាក់ចិត្តអីកូនអ្នកម៉ែកូននៅតែមិនយល់ថាហេតុអីបានជាលោកពុកគិតមិនល្អចំពោះបងមេតានិងក្រុមគ្រួសាររបស់គាត់ធ្វើអីក្រែងក្រុមគ្រួសាររបស់បងមេតាធ្វើការលោកពុកដែរតាអ្នកម៉ែអ្នកម៉ែជួយនិយាយជាមួយលោកពុកបានទេអត់កុំឲ្យលោកពុកគិតមិនល្អចំពោះក្រុមគ្រួសាររបស់មេតាអីណាគ្មានប្រយោជន៍ទេកូនកូនក៏ដឹងដែរថាលោកពុករបស់កូនបើគាត់សម្រេចចិត្តធ្វើអីហើយគឺគ្មានអ្នកណាគេអាចកែប្រែគាត់បានទេណាអ្នកម៉ែតែកូនថាអ្នកម៉ែអាចណាមិនអាចទេកូនម៉ែត្រឹមតែជាស្ត្រីដែលរស់នៅក្រោមការពឹងពាក់របស់ប្តីម៉ែទៅមានសិទ្ធិអីហេតុអីបានមិនអាចក្រៃអ្នកម៉ែជាភរិយារបស់លោកពុកអីចឹងអ្នកម៉ែប្រកាសជាអាចញ៉ៃជាមួយលោកពុកបាននេះកូនជឿជាក់ណាស់អ្នកម៉ែគ្មានប្រយោជន៍ទេកូនម៉ែសុំបងចិត្តកូនទៅចុះណាសុំកូនកុំប្រឆាំងនឹងលោកពុកអីវាគ្មានលទ្ធផលល្អចំពោះកូនទេណាអត់ទេអ្នកម៉ែកូនមិនអាចលោកពុកគិតមិនល្អចំពោះបងមេតាឬក៏ក្រុមគ្រួសារដែលគេក្រីក្របាននោះទេអ្នកក្រក៏ជាមនុស្សដូចគ្នាដែរហើយកូននឹងកែប្រែខ្លួនឯងដូចគ្នាហើយកូនក៏ចង់ឲ្យលោកពុកគិតល្អចំពោះអ្នកម៉ែដែរណាកុំរឹងរូអីណាកូនណាអត់ទេអ្នកម៉ែតែប៉ុតទៅកូនក៏មិនចង់ឲ្យលោកពុកខឹងកូនដែរកូនក៏មិនចង់ឲ្យលោកពុកក្តាក់អតៈចំពោះមនុស្សគ្រប់គ្នាដែរមនុស្សយើងសិតតែមានសិតទៅរៀនមានជីវិតបានដូចគ្នាណាអ្នកម៉ែដូតថ្មី Colgate Double Cool Strap ធានាការពារជំងឺពុកថ្មី 100% បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំង Visa Work បង្កើនថាមពលជំនួយការចងចាំបន្សាបភាពស្រវឹងសិនសដាយជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រ្តេសថ្មីយ៉ាងមានប្រសិទ្ធភាពប៉ានាដុលអេស្ត្រាមានអនុភាពបន្ធូរការឈឺចាប់ដល់ទៅ 37% ខ្លាំងជាងប៉ារ៉ាសេតាមុលធម្មតាអេសកូឡាឈ្នះរង្វាន់4នារីចំនួន300រង្វាន់អេស What the fun ភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតជីវិតរបស់ខ្ញុំគួរតែប្រសើរជាងនេះតែអ្វីៗគ្រប់យ៉ាងមិនដូចការគិតទេខ្ញុំក៏មិនអាចធ្វើតាមចិត្តពុកបានដែរខ្ញុំត្រូវតែកែប្រែគ្រប់យ៉ាងអ
Nè mai. Con, ni giúp ai nà, nơi cho tại ai tiệt, mấy con mình toàn tự chỗ kế nhỉ. Cứ con kê mình lụa tay nè mai. Kê mình lụa có thờ tự kê nè, con tự tự sẵn ngọng tay nà. Dù dù tớ con tự lụa tê. Con trong cài prai ai phim phim ạ. Cứ biết bỏ bạn nà con, biết mình nghe tê. Dương thờ ca phê bà lìa, cài prai mình tịnh mặt đong, mình tịnh mặt đong nè. Tôi từ thay này tê. Đặc trọng đang tha lục bỗng bất chi với bạn ở dưới kia khá lăng. Nẹ mai phải hai chi lục bạn cho mời lục bỗng cho đàn hai. À khi nhông xong tô nẹ mai phong. Đặc trọng mà đại đang sốc tục nẹ mai vì muốn mau. Đi chỉ rương thoa mặt đa thay nà con. Ta nẹ mai. Chân mình ai cho ảo đây khi là phục bạc này bàn tê. Bà mình chân tê. Nè tận ốc này bà có thể sắp lục bốc chả ra. À chọn nóng. Mai chết thật chọn hay. Bàn tay ạ ca thơ hay ạ ca này dễ với khó khăn nè con. Mình ai tê. Rương nín nè mai mình bạch kết cả bàn đây. Tục ốc chung thì nè cất mình nè anh cả bàn đây. Tỏ con, tớ sẽ mẹ tớ nè. Dù vậy. Cất cú bị sọc cập hiệp bị lo chiêng. Cha. Mai à, nom lại điên từ mẹ ta nè. Chào xe. Mẹ ta ơi mẹ ta. Khluôn chỉ sẵn đi. Mẹ tập tiếp bằng kế bàn thế. Khluôn chỉ sẵn sàng mà các bạn. Rồi nơi khuyên cọc nguyên trang. Vì anh chẳng khỏi tự tao phải chẳng ốc mẹ nói. Bọn đừng. Thay dương đừng vì mẹ mình sáng xong thì. Tại bọn anh ham khỏi chết. Bọn anh ham khỏi bẻ đồ bàn như thế. Hay bọn còn mình ai. Mình mở rộng bị ôn màn tê. Bọn ta nhờ chóng khơi một ôn. Bên nơi cơ bái ôn. Bọn mình ở rộng cọc đôi bè. Lúc chắp chất kê mình là ai. Lúc có bói bị kê mình là anh. Anh phụ trịch của ta là mẹ ta.
ើយអ្នកអើយរឿងពាក្យលុយគេមានលុយសងគ្រប់គ្រាន់ហើយនេះពងតខំរោដែរណាលោកបងអូនលោកគួយហើយទៅណាមកណាអូលោកពូខ្ញុំទៅមកពីទីអ្នកគីទៅរកឆក់លុយគាត់មិនទីមទួបងការប្រាក់ឲ្យលោកវិបលមកមកគួយសិនបានជិតដល់ថ្ងៃបងហើយនេះលោកអើយមិនទាន់សោះពិបាកដល់ហើយពូមីងជុំគ្នាល្អមែនខែនេះពូទៅជុំគ្នាមិញនឹងឯងពិបាករឿងជាពាក់លុយគេនឹងណាការប្រាក់ក៏ថ្លៃត្រូវគេរឹបអស់ដីធ្លីអស់ហើយនិយាយអារឿងលុយហ្នឹងខ្ញុំជិតដល់ថ្ងៃបងការដែរនេះពីសួរពូមីងបងអស់គ្នាសួរបងមេតាអញ្ជើញជួយនេះបងមេតាអគុយនេះសុខសប្បាយទាំងអស់គ្នាតើកាយក៏មិនសក់ព្រះចិត្តវិញណារត់តែមិនសក់ទេបងមេតាគឺជំពាក់លុយគេនឹងហ្មងនឹងហើយខ្ញុំកំពុងតែដើររកខ្ជិលលុយគេយកមកបងបាទអ្នកស្រុកអ្នកភូមិយើងម្នាក់ម្នាក់សិតទៅជំពាក់បំណុលគេនឹងបាទអ្នកណាជួយអ្នកណាទៅរាល់ថ្ងៃបារម្ភខ្លាចតែគេរឹបអូសដីធ្លីដែរទេនេះក្រៃអ្នកឯងគេរឹបអូសជាមេរៀនណៃតែខ្ញុំនិយាយលេងចេញហើយបើខ្ញុំវិញគឺចាប់ហើយបើគេរឹបអស់ឲ្យស្រាប់នឹងរស់អញ្ចឹងម្នាក់ម្នាក់ខំស៊ីឈ្នួលមើលថែចំការពោចំការដងឲ្យគេតែនៅតែចំពាក់គេអ្នកមានចេះតែមានទៅឯអ្នកក្រដូចពួកយើងធ្វើតែខ្ញុំឯអ្នកមានណាសងគេមិញរួចដូចខ្ញុំមិនមុនណាអូវាឈឺអស់មិនតិចណាមានតែខ្ចីគេថែមប្របាដល់ហើយស្រុកយើងមិនគួរមិនមានខាងទនីគាគេមកដល់សោះបើមានខាងទនីគាគេមកដល់ចំហោចណាក៏ការប្រាក់វិទ្យាជាងដែរតែមិនអីទេចាំមើលខ្ញុំទៅខេតមើលមើលស៊ើបសួរតាទនីគាណាដែលគេអាចឲ្យពួកយើងខ្ចីបានជួយជួយទៅបងមួយខែមួយខែពួកខ្ញុំសងតាដើមហើយនឹងការចង់ខោះខ្លួនអស់ហើយមិនអីទេខ្ញុំនឹងព្យាយាមប៉ុន្តែមិនដឹងថាបានសម្រាប់ទីក៏មិនសម្រាប់ទេមិនថាអ្នកទាំងអស់គ្នាទេពិបាកចិត្តហើយអ្នកផ្សេងទៀតក៏គេពិបាកចិត្តរឿងជីវិតលុយពូពិភពដូចគ្នាមិនអាចប្រែឡើយធ្វើយ៉ាងណានេះជាថ្នាំដុសថ្មីដែលជួយកាត់បន្ថយការស្រេវថ្មីយ៉ាងមានប្រសិទ្ធភាពមានតែអូអ៊ីជស្មានជីវិនរស់រវើងមិនបារម្ភមិនកើតខ្មិចបើកខ្មិចបើកដល់ថ្ងៃនេះឥឡូវមានតែសង្ឃឹមលើក្មួយមេតាឯងហើយដែលជួយដល់អ្នកស្រុកយើងទាំងអស់គ្នានេះបាទខ្ញុំនឹងព្យាយាមអញ្ចឹងខ្ញុំគិតលាទាំងអស់គ្នាទៅសិនហើយថ្ងៃក្មួយចឹងចាសង្ឃឹមដល់មេតាអាចជួយពួកយើងបានចាត្រូវក្មួយយើងមានតែសង្ឃឹមលើក្មួយមេតានឹងហើយព្រោះអីគាត់អ្នករៀនចេះដឹងគាត់រៀនខាងផ្នែកធនាគារគាត់អាចជួយពួកយើងបានណាបាទទៅបងត្រូវការកាហ្វេឬក៏តែមិនចាំបាច់ទេទឹកមកឲ្យមិញទេឯងបើសិនជាត្រូវការអីអាចប្រាប់ខ្ញុំបានអអរគុណខ្ញុំមកនេះគឺចង់សួរពីរឿងថ្ងៃមុនហ្នឹងណាតើបានការយ៉ាងម៉េចទៅហើយរឿងដែលបងប្រាប់ខ្ញុំពីថ្ងៃមុនហ្នឹងខ្ញុំពេញចិត្តព្រោះថាគឺជាបំណងរបស់ខ្ញុំដែរខ្ញុំចង់ធ្វើវាយូរមកហើយប៉ុន្តែព្រោះតែមិនទាន់មានពេលដោយសារតែឃើញស្ថានដីនៅទីនេះវាអំណោយផលល្អដំណាំដាំអំពៅនៅពេលដែលដាំដុះទៅក៏វាទទួលផលល្អដែរហើយយើងបង្កើតរោងចាក់ស្ករនេះគឺនៅទីនេះតែម្ដងវាអាចទទួលផលចំណេញបានច្រើនណាហើយយើងក៏អាចនាំចេញទៅក្រៅប្រទេសបានដែរយើងគ្រាន់តែធ្វើម៉ាកថ្មីជារបស់យើងហើយរក្សាទុកនិងវិកខ្ចប់ឲ្យបានល្អទៅបើអញ្ចឹងការសហការរបស់យើងនេះវានឹងទទួលផ្លែផ្កាឲ្យតែពួកយើងនេះរួមការងារឲ្យវាឲ្យបានល្អទៅហើយចំណែកឯរឿងទីផ្សារដែលចេញទៅក្រៅនោះមិនចាំបាច់បារម្ភទេរឿងមុខចំនួនទុកចិត្តលើខ្ញុំចុះខ្ញុំនិយាយអួតខ្លួនឯងបន្តិចចុះមើលតែចំការដងទៅដឹងហើយគឺមួយឆ្នាំមួយឆ្នាំទទួលបានផលច្រើនណាស់ដូច្នេះលោកបងសហការជាមួយខ្ញុំគឺមិនផុសមិនណំទេអញ្ចឹងហើយបានជាខ្ញុំនេះចង់បានដៃគូអញ្ចឹងហ่ะណាកូនសាក់កូនធ្វើកម្រងនេះទៅតាមលពូទៅហើយបើមានការងឿងឆ្ងល់អីនោះក៏សួរនាំលពូបន្ថែមទៅណាបានលោកប៉ាមួយសាក់ក
ក្មួយមកក្បែរពូតែ2-3ថ្ងៃទៅក្មួយនឹងចេះហើយប៉ុន្តែអ្វីដែលខ្ញុំបារម្ភគឺអំពើរបស់ខ្ញុំមិនគ្រប់បើសិនជារោងចក្រយើងដំណើរការទៅគឺយើងត្រូវតែខ្វះខាតអំពើហើយត្រូវហើយរឿងនេះខ្ញុំបានគិតទុកជាមុនរួចទៅហើយមុននឹងយើងបង្កើតរោងចក្រស្ករនេះឲ្យដំណើរការនោះក៏យើងត្រូវផ្ដល់ព័ត៌មានឲ្យទៅអ្នកស្រុកអ្នកភូមិគេដឹងដែរហើយយើងនឹងប្រមូលទិញពីគ្រប់មជ្ឈដ្ឋានយល់បានល្អខ្ញុំយល់ស្របប៉ុន្តែលោកពូមុខជំនួយនេះជួយដល់កសិករបានច្រើនហើយងាយស្រួលដាំដុះទៀតហើយថែមទាំងទទួលផលបានលឿនទៀតមែនទេលោកប៉ាមែនហើយប្រកាសហើយគ្មានអ្វីពិបាកទេការដាំអំពៅនោះអញ្ចឹងក្មួយអាចមកសិក្សាគម្រោងការងារជាមួយពូបានបានលោកពូអរគុណច្រើនណាស់ដែលបង្ហាត់បង្រៀនក្មួយណាគុណស្រ័យស្អីសិតតែគ្នាឯងសោះតិចទៀតយើងខ្លាចជាគ្រូសាស្ត្រតែមួយម៉ែម៉ែទៅមកពីណាហ្នឹងគឺម៉ែទៅតែមកពីផ្ទះនាងថាហ្នឹងណាទៅចុះម៉ែទៅធ្វើអីគឺម៉ែទៅតែមកពីចំការហើយក៏ជួបគ្នានិយាយលេងទៅហើយចុះកូនមកពីណាវិញដែរគឺកូនចិត្តតាដាទៅហ្នឹងម៉ែនិយាយអញ្ចឹងកូនឃ្លាននៅម៉ែទៅធ្វើអីហូបណាមិនទាន់ទេម៉ែនេះតែអាត្មាហ្នឹងមិនទាន់ឃ្លានទេអញ្ចឹងម៉ែទៅក្រោយសិនហើយណាអោះម៉ែកូនមានរឿងចង់និយាយមួយម៉ែបន្តិចមានរឿងអីអូគឺជាម៉ែឥឡូវនេះកូនរៀនចប់ហើយអញ្ចឹងកូនចង់ជួយធ្វើចំការជាមួយនឹងម៉ែហ្នឹងណាថាម៉េចម៉ែឲ្យរៀនចប់មិនមែនឲ្យជួយធ្វើចំការម៉ែទេគឺកូនត្រូវរកការងារអ្វីដែលត្រូវមុខជំនាញរបស់កូនធ្វើខ្ញុំបានដាក់ពាក្យគ្រប់ទីកន្លែងហើយម៉ែតែសុទ្ធតែមិនទាន់ខាងណាគេខលហៅកូនសោះមិនអីទេកូនកូនទ្រាំសិនទៅការងារមិនមែនដាក់ពាក្យភ្លាមបានធ្វើភ្លាមទេប៉ុន្តែកូនចង់ជួយម៉ែទ្រាំសិនទៅអារឿងជួយម៉ែម៉ែគង់តែឲ្យជួយទេម៉ែមិនអាចឲ្យកូនបើកភ្នែកមើលម៉ែឲ្យនិយាយហត់ទេម៉ែធ្វើការខត់ប្រពន្ធនឹងហើយនៅសោចេញទៀតបើសោចចេញមិនអាចធ្វើម៉ែគេកើតទៅអូម៉ែមកគុំសំអប់ម៉ែមួយអូយចេះមកអប់ម៉ែនៅកណ្ដាលវាស្រែអញ្ចឹងទៅកើតមើលម៉ែថប់ទាំងហើមណាស់នេះអូម៉ែកូនមានរឿងមួយទៅចង់និយាយមួយម៉ែដូចគ្នាមានរឿងអីទៀតអីគឺកូនទៅទៅជួបអ្នកភូមិយើងហើយគាត់ក៏បានប្រាប់ពីរឿងពួកគាត់នឹងជាពាក់លុយធនាគារហើយឯកជនទៀតអញ្ចឹងកូនចង់សុំម៉ែនេះទៅខេត្តដើម្បីទៅរកមើលធនាគារណាដែលជាធនាគារធំហើយអាចខ្ចីលុយដើម្បីយកពួកគាត់សងជាមួយនឹងលុយដែលពួកគាត់ជាពាក់ឯកជននោះតាម៉ែគិតមិនដែរបានកូនទៅចោះណាអរគុណម៉ែតាម៉ែនេះក្នុងផ្ទះទៅញ៉ាំមួយឯងអូនចាម៉ែហើយឯងហួចចោះជើងកូនបានធូរខ្លះនៅហ្នឹងបានធូរខ្លះហើយម៉ែព្រោះឯងកូនបានដាក់ថ្នាំរៀងខ្លាំងជាងមុនកូនស្រីម៉ែពិតជាប្រកែមែនណាចេះព្យាបាលមើលថែខ្លួនឯងបានយ៉ាងល្អបែបនេះកូនស្រីរបស់ម៉ែត្រូវតែប្រកែព្រោះឯងកូនមានម៉ែដែលជាទីស្រឡាញ់ជាពិសេសផ្ដល់ភាពកក់ក្ដៅមកឲ្យកូនហើយអ្វីដែលពិសេសគឺផ្ដល់ចំណេះផ្នែកពេទ្យតែម្ដងនេះកូនទៅសារម៉ែលេងឬក៏មែនណានិញកូនទៅសារទាំងពីបេះដូងរបស់កូនណាស់ណាម៉ែម៉ែសប្បាយចិត្តណាស់កូនដែលឃើញកូនមានទឹកមុខស្រស់បំព្រងបែបនេះអើកូនសុំទោសម៉ែផងដែលកូនធ្វើឲ្យម៉ែពិបាកចិត្តមិនអីទេណាកូន
ឲ្យតែកូនសុបាយចិត្តម៉ែក៏សុបាយចិត្តដែរសន្យាថាលែងឲ្យម៉ែពិបាកចិត្តឯសាកូនទៀតឯងប៉ុណ្ណឹងគឺចែកទេអ្នកម៉ែកូនចង់បើក clinic តែខ្លួនឯងតែម្ដងកូនមិនចង់ទៅធ្វើការឲ្យគេទេណាមួយកូនចង់មានអ្វីដែលជារបស់ខ្លួនឯងហើយអាចព្យាបាលអ្នកស្រុកភូមិរបស់យើងបានហើយអ្វីដែលពិសេសគឺបាននៅក្បែរម៉ែតែម្ដងគំនិតល្អតាកូនម៉ែក៏មិនចង់ឲ្យកូនទៅធ្វើការឆ្ងាយពីភ្នែកពីច្រមុះម៉ែដែរព្រោះថាម៉ែមានកូនស្រីតែមួយអរគុណម៉ែដែលបានបំពេញបំណងជូនកូនមិនអីទេណាកូនចាំម៉ែយករឿងនេះទៅជំរាបប្រាប់ពុកកូនពុកកូនដឹងប្រកាសជាសុបាយចិត្តមិនខានចាម៉ែជប់ស្ងួន